ហ្មង នៅនៅ hit TP បាទជោគជ័យដល់លើវិធីយកជាប់បាទជាអ្នកឲ្យស្វាគមន៍កាន់កម្មក្នុង game Grand Final game ទី2ដើម្បីឲ្យ Team Max ក៏ដូចជាប៉ះជាមួយនឹង Riyadh Esport ផងដែរបាទបន្ទាប់ពី Team Max គាត់ធ្វើការយកមក game មកធ្វើ Riyadh Esport វាមានជាអារម្មណ៍ថាចិត្តត្រជាក់ជាងមុនបាទដោយសារតែមិញមិញគាត់រៀងជួលច្បល់ចិត្តក្រៅនឹងចិត្តឆៅដែរបាទសម្រាប់គាត់តើគាត់អាចការយកកំហុសរបស់គាត់ដែលធ្វើប្រហែសទៅលើការ farm ទៅលើជាមួយនឹង Aptitude គាត់អាចការយកមកកែនៅក្នុង game ទី2ជាមួយ Team Max ឬវិញណាយើងក៏បន្តទៅច្បាស់ដែរបាទគាត់ធ្វើប្រហែសនៅក្នុងធ្វើប្រហែសនៅពេលដែលគាត់ប៉ះមួយ Team Max គឺគាត់អឺនិយាយទៅគឺគាត់ខ្សោយជាមួយនឹងការ control យក Aptitude បាទសម្រាប់គាត់ដូចគ្នាបាទ។ បាទត្រឹមត្រូវចាឥឡូវនេះជំរឿមើលនៅក្នុងហ្គេមមួយនេះបាទអាចនឹងមានការវាយយកបានហ្គេមមកវិញដែរអត់ព្រោះសារតែបើយើងមើលក្នុងហ្គេមមុនហ្នឹងក៏គាត់មិនណយដែរគឺគាត់វាយបានសម្រាប់លក់ស្រួលអីដែរទេតែដោយសារតែគេគោះចានគោះឆ្នាំងជាមួយនឹងការគោះជំនួសឲ្យ9 11អញ្ចឹងគួរតក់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  អូនេះនេះគេហៅត្រឡោតគោះត្រឡោតគោះត្រឡោតបាទគោះត្រឡោតបាទលយមែនបាទលយមែន ទាវគោះ បាទលយមែនលយមែនបាទអានេះគោះគោះគោះអញ្ចឹងបើពេលយប់គេហៅថាយប់ស្កាត់ប្រយ័ត្នភ្លើងទៀនក្រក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 ណាបាទលយមែនបាទចាចាចាបាទយ៉ាងណាមកយើងលេងមើលជាមួយនឹងការមកដល់ដូចគ្នាមែនជាមួយការ rotation លឿនលឿនដូចតែម្ដងអូ Star King ប៉ះតាកាឈ្មោលមួយបាទតែគ្មានបញ្ហាទេបាទគ្រាន់តែធ្វើការឈ្មោលបន្តិចបន្តួចតែប៉ុណ្ណោះ បាទ បាទ ណៃតែម្ដងចឹងហ្គេមលេងថ្នមថ្នមសុវត្ថិភាពសុវត្ថិភាពទាំងអស់គ្នា Yes អត់សូវ បាទ មានការកជ្រុលអីទេបាទ អានេះគេហៅសំសំកុំបំបល់បាទបាទកណាយើងបំបល់តែកំរុលបាទតែរុលតែកុំឈ្មោលតែឈ្មោលកុំយក និយាយទៅយើងគិតទៅលើម្សិលមិញយ៉ាងជាតិនេះដូចជាអេមវិវាយ ហ្នឹងគាត់លេងអែមតែម្ដងដែរបាទសម្រាប់គាត់ដូចគ្នាបាទតែឥឡូវចាំមើលអែមទៀតមើលអត់ទេបាទសម្រាប់គាត់តែដល់ពេលគាត់ប៉ះគ្រីបយអែមបាទអែមមកអត់តែគាត់ជុំដល់គឺនឹងតែអាប់រីយើងបាទសម្រាប់គាត់អឺវ៉ាអឺរុលចូលក្នុងមួយដកថយគ្មានបញ្ហាគ្រាន់ធ្វើការមកយកជាមួយនឹងសត្វព្រៃតែម្ដងបាទជាមួយជ្រូកព្រៃ បាទ បាទយកជ្រូកព្រៃមួយបាទ free ជ្រូកព្រៃតែម្ដងបាទពីសមាជិករបស់ខាងក្រុម Riyadh Esport ផងដែរតែ goal ផងនេះ កុបលុកកុបលុកហៅអាពីលចូលយកតែម្ដង អូអានេះហៅចង់កុំលោកហាភៀវដើម្បីតែការតខំយកជ្រូកព្រៃដើម្បីអាំងខ្លាចជាជ្រូកក៏ដែរ Yes បាទ បាទ អូអែម ឃើ អែម ញជុកពេកដល់ឃើញក្តីអ៊ំសភ្លាមតែម្ដង អូយយ៉ាសបាទអែមសារ៉ាមបាទយប់ឡើងផឹកកាហ្វេ បាទជុំឡើងអំពងកាហ្វេជុំខាំមួយប្រាវ អើយអែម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 បាទយ៉ាងណាមកយើងលេងមើលបច្ចុប្បន្ននេះគេណាគ្រាន់តែធ្វើការកាំង farm ចាំងលើវាមើលទៅវាមានសាច់ហ្គេមលេង បាទ បាទណាគេកាប់ farm នេះខ្លួនក៏បានដែរតែចេះដាក់ skill អីចឹងទៅលេចកាត់លេចកាត់មើលទៅអូអែមអញ្ចឹងណា ឥឡូវ តែ ជា level 4មិនទាន់គិតចាប់អ្នកណាគេចូលត្រង់មួយទេនេះ អូគេខ្លាចដាក់ខ្ទូខ្ពក់ដែរបាទចឹងតែស្អីណាបាទចាប់ចាប់ខខមកខ្ពក់របស់គេទួសាច់តែម្ដងបាទដោយសារការចាប់ទៅត្រង់វាមានជាផលចំណេញនិងផលអត់ចំណេញ Yes បាទផលចំណេញនោះពេលដែលគេសល់ឈាមទៅយើងចាប់ទៅវាដាច់គេហើយតែអាផលមិនចំណេញណាអាផលវិបាកហ្នឹងដល់ពេលដែលយើងចាប់គេទៅឧទាហរណ៍យើងវាយឈ្នះគេអត់ស្គីគេវាយយើងងាប់ក្នុងត្រង់ក៏ថាបានដែរ បាទពិតជាត្រឹមត្រូវហើយល្មម បាទបាទយុទ្ធសាស្ត្រគឺវាបែបហ្នឹងតែម្ដងបាទតែតច្បាស់ទៅលេង យ៉ាងច្បាស់ទៅលេងបាទច្បាស់ទៅលេង យេយេ Yes បាទចឹងឥឡូវនេះហ្គេមដូចជាមិនទាន់មានការប៉ះពីអីទេសូម្បីតែការមើលមុខសម្លក់សម្លឹងគ្នាអីលក្ខណៈឲ្យពេបជ្រីដាក់គ្នាអីក៏ដូចជាមិនមានដែរ យេយេអូរត់ទៅបាទ បាទខឹងចិត្តស្អិតទ្រូងធ្វើការរត់បុកជញ្ជាំងមួយបាទដើម្បីបញ្ជាក់ជាមួយនឹងចិត្តស្មោះ បាទអូរីស្កប់ស្ងាត់មែនទេបាទសូម្បីតែរុយក៏មិនហ៊ានហើមកលឺសំឡេងលឺងឺងឺដែរ ចិត្តបិទស្រឡាញ់អូនមិនបានឡើងស្ពានជ្រោយចង្វាតែបុកជាមួយនឹងជញ្ជាំង Yes បាទបច្ចុប្បន្ននេះខ្ញុំផ្លូវមានការចង់ប៉ះគ្នាបន្តិចតួចស្របពេលដែលវត្តមាន Thailand ធ្វើការ respond មករៀងចាប់ដើមកកបដាបដាបាទវិញក្រុមទី2បាទខណៈពេលដែលយើងលេងមើលវាយសត្វ TP ក៏វាយហើយដូចគ្នាដែរបាទបច្ចុប្បន្នផ្លូវក្រោមហ្នឹងក៏មានការចង់ប៉ះដែរតែប៉ះមួយឈីឆាឈីឆាវាយខ្ទប់វិញអញ្ចឹងដូចនេះហើយ farm តែ talent ធម្មតាទៅបានហើយបាទតែចេញប្រេប្រាវិញវិញ King Chris ដូចគ្នាដែរតែមានការ support ដូចគ្នាដែរពី Star King ចឹងគ្មានបញ្ហាវិញទេ បាទកើតមកឥឡូវជាមួយនឹង Thailand មានការញ៉ាំឥឡូវហើយបាទជាមួយនឹង Thailand ជាមួយ អូ មើល គេសួរអាគេណាយើងឃើញបាទគេណាគ្នាការ copy បានបាទគេណាដែលមានជាមួយនឹង damage មានជាមួយនឹងកាត់ cooldown បាទមានជាមួយនឹង heal attack speed អឺមាន attack speed movement speed ចឹងទៅបាទ បាទបាទបាទ បាទចានិយាយទៅមើលរូបមិនឃើញមកចុះមើលរូបឃើញតែអត់ឃើញអត់ឃើញឈ្មោះនិយាយនិយាយទៅយើង បាទយ៉ាយ៉ាដូចចូលដូច បាទ ចូល ទៅហើយបាទទៅហើយជាមួយនឹងការស្មៃផ្លាប់យកបានតែម្ដងជាមួយនឹងវត្តមានថៃដែរដូចគ្នាមកដែរ អត់វាយគ្នាអត់យល់ បាទយុទ្ធសាស្ត្រជោគជ័យយុទ្ធសាស្ត្រជោគជ័យដើម្បីដល់លើវិថីជោគជាំបាទឬមួយក៏មួយទៀតគេហៅថា មនោចាអារម្មណ៍នេះ មិន មនោពេលមនោដល់ពេលមនោចេះសប្បាយគ្នាទេព្រោះវាយគ្នាដល់ មិនដឹងដែរបាទខ្ញុំសូវចង់ឲ្យហត់អីដូចហ្នឹង ងាវ បាទជាមួយក្រោមនេះគ្នាណាចង់ចូលទៅដល់វាយអូចង់វាយក្នុងបំងាយស្រួលណាស្រួល ឥឡូវឥឡូវវាមនោអីគេចឹងគេសប្បាយគ្នា នោះគេវាយលើគេវាយលើរប៉ះគ្នាអូកាឡូវាកាប់យកកាប់យកទៅដល់អូយក flash នេះវាយជម្រើ flash វិញដូចគ្នាមាន flash តែឯងខ្ញុំមានដែរលយលយលយ flash ទៅ flash មកដើម្បីប្រចាំងជាមួយនឹងភ្នែកឲ្យភ្នែកប្រ Yes បើគ្មានបញ្ហាខណៈពេលបច្ចុប្បន្ននេះគ្នានៅផ្លូវនេះមានការកោះចូលតែណូប៉ុន្តែយើងមើលជាមួយនឹងបច្ចុប្បន្ននៅក្នុងក្រោមនោះក៏មានការកាង map ឲ្យស្រាច់តែម្ដងឲ្យ King Chris farm មកស្អាតតែម្ដងបាទតែមិន Chris ទេណាទីឡំបាទទីឡំបាទ King Chris បាទ គឺចុះគឺឡើងនេះលើមើលសារព័ត៌មានលើ យេយេគេចុះគេឡើងឃើញអឺអឺអីគេផាច់ផាច់នឹងចុះចូលមួយឡើយ ផាច់ថារាមអារមួយទៀតលើស្នងស្នងទេផ្សិតលើ បើពណ៌ដូចគ្នាទៀតបាទ បាទពណ៌ដូចគ្នាលេងដូចគ្នាកាំងដូចគ្នា សបាលយលលយ ជាធម្មតាខុសទៅសេរីឆ្នាំទៅបាទ បាទបាទអាយ៉ាចូលទៅអីកោះចូលក្នុងអាយ៉ាអញគ្រូស្នាក់បានស្នាក់ពីការដកថយតែម្ដងជាមួយនឹងការកាប់តែគេរត់ចូលកំប៉ោវាយគេមិនដកថយវិញក្រានទៅទៅឈោមើលគេនៅក្រៅរបងតែប៉ុណ្ណោះបាទថ្ងៃស្អែកអូនកាអឺរត់ចូលវាយមែនបាទគ្មានបញ្ហាឆ្កើមួយ knock up អានេះគ្រូហាក់ដកថយវិញយូរគ្នាដែរជាមួយនឹងការគប់ស្គីទី2តែអត់មានអ្នកឲ្យឡងទេដោយសារគាត់ចេះដែរគាត់ចេះលេងដែរចឹងដល់ពេលទៅទី2របស់លេជាមួយនឹងលីសិនចឹងក៏ដកថយមក បាទដកថយទៅលេង ណែណែច្បាស់ទៅលេង បាទបើលេង6នាទីអត់មានខៀល ហ្នឹងហើយ បាទសូមឲ្យមិនចាប់ចូលត្រង់ចាប់ណែចាប់ចាប់តាកា ហ្នឹងបាទចេះចាប់ចាប់ឲ្យទៅបានបានបាទអូ full block បាទអាយយលឿនមែនតើបាទជាមួយនឹងការ solo kill នៅ full block ខាងក្រៅនេះគេមិនជាមួយ Vice Man អបទេតែមិនមានការវាយទៅទៀតម្ដងហ่า UT1 Red ធ្វើមិនได้ក៏ផុយវិញ លឿនមែន switch ទៅ អត់ដឹងដែរបាទសម្រាប់គាត់បាទយ៉ាងណាមិញវិញបច្ចុប្បន្នបូលយកបានជាមួយនឹង Legend ជាមួយនឹងការកបាយតែម្ដងណាមានការថតជាមួយនឹង PK PV តែម្ដងជាមួយនឹងការចង់មកយកជាមួយនឹង T2 តែដូចមិនជោគជ័យទេ បាទវាយអត់វាយវាយមួយផ្លែដូចមានអារម្មណ៍ចង់ត្រេតបាត់ទៀតហើយ បាទចង់ធ្ងន់វិញបាទតែអត់អីណាបើគ្មានបញ្ហារឿងគេ ហ្វាមដៃមួយស្មើឥឡូវគេលេខ 3K បាទ បើដាច់ជាមួយនឹង thread លើខ្ទេចអស់ហ្នឹងមានអីទៀតមើលបាទ thread ដាច់ខ្ទេចដាច់ខ្ទីអស់ហ្នឹងហើយថៃដែរនៅអាប់ទីយកអស់ហ្នឹងស្បែកចាំងឥឡូវក៏កើបយកអស់ដែរបើដល់គេដាច់ច្រើនមិនកើត Yes បាទតែណាមិញយើងមើលជាមួយនឹងបច្ចុប្បន្នបាទជាមួយនឹង overload ធ្វើការយកមកហើយបាទសម្រាប់ធ្វើការដើរទៅឆ្វេងស្ដាំមុខក្រោយបាទអញ្ចឹងចាំមើលចាស់ស្ដែងស្របពេលដែលយើងមើលជាមួយមកយានរបស់សេនីចេញម៉ាក់មកតែគេចូលគេជាមួយនឹងវត្តមានរបស់ Spiderman បាទបាទ តែក៏ព្រឹកអាចការរត់លួចបានតែក៏រត់ឲ្យ Wiseman វាយ solo គេបានបាទអឺឆ្កោះចូលក្នុងមួយអាចចូលថ្នាក់បានដែរ Yusian អានេះបាត់បោះដូចណាបាទជាមួយនឹង Lazia ភ្នែក3របស់ Spy អឺ Superman បាទបាទ Superman ឈ្មោះគាត់ Wiseman ចឹងត្រូវ Superman បាទ Super Wiseman បាទលុយកប់លុយចូលទៅដល់បាយក្នុងប៉មដែរទេ Vanguard ដើរមកជាមួយនឹង T2 Dragon នៅផ្លូវបន្តដែរដូចគ្នាដែរសមាជិករបស់ខាងក្រុម Team Max ដូចជាបានត្រឹមតែធ្វើការផោកតិចតួចតែម្ដងតែ Vanguard ដូចជាមានការ clear អេ Vanguard ជិះពីមុខហ៎ Oh my god Vanguard មកពីណាទីទី7 ជិះនេះមិន Vanguard Vanguard ដែរនឹង overload ទៅ Vanguard តើអាមួយទៀត Shadow Vanguard មិនចឹងហ៎ Shadow គេមកហៅ Vanguard យេយេយេ មិនត្រូវគេហៅ Vanguard អាមួយទៀត Shadow Vanguard ដូចគ្នា Yes ត្រូវត្រូវ បាទដាច់មួយទៀតបាត់ហើយ បាទ ចុះមានអារម្មណ៍ថាដូចជាលឿនណា ដូចជាមួយហៀងនេះ ឬមួយក៏គេប្រើតែមួយចំហៀងដូចមីលៀងប្រើថ្ងៃមិញបាទមួយមែនទេបាទអានេះគេហៅថាប្រើគូក្បាលមួយចំហៀងបាទ គូក្បាលតែដល់វិញនេះ បាទចងជួយនៅក្នុងមួយអញគ្រោះថ្នាក់ខណៈពីការ flash ដល់ថយមួយទៀតតែយ៉ាអញគ្រោះថ្នាក់មិនដែរជាមួយនឹងការវាយដូចគ្នាមិនដែរជាមួយនឹងការផ្ដាច់បានដូចគ្នាមិនដែរទៅកាន់យូសៀន5 0 ផុយស្រួយមកមើល ចំមិនយ៉ាងឈឺពោះមែនណាបាទនេះ ដូចត្រង់ផុយស្រួយនេះ ឈឺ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 ហ៎មិនដែរណា ចូលយល់ត្រង់ផុយស្រួយ បាទបើថាឈឺយើងមានសិទ្ធិក្នុងការពេលទៅដើម្បីឲ្យកីឡាករទៅឈឺបានបាទលុយអីណា បាទត្រូវ បាទលុយឥឡូវហ្នឹងយើងយើងអាចខិតបខំកន្លងក៏អត់ទេដាក់ខោអីណាកើតទេបើថាត្រូវឈឺពោះប្រាប់ថាបង បើថាចេញក្បាលចេញអីយើងឲ្យក្រុមការងារញុកដែរ ថាបង តែគេប៉ះកង់ឡានកង់ម៉ូតូអី ឃើញដែរឃើញដែរនឹងញុក តែគេគាត់ធ្វើរុះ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 យក មុននឹងញុកគេគេយកដល់រុះដល់រុះតមកដល់រុះគេដាក់ដាក់ប្រេងដាក់ប្រេងបន្ទាប់មកគឺយើងយកភ្លឹបមកកាត់វាពុតទីត្រាំមកចាំកាត់ចុងក្រោយ ណាអូអានឹងជាប់ល្អ អូអែមអែមបាទងាយងាយរបូតទេបាទបាទអញ្ចឹងចង់10ម៉ោងអីអង្គុយអីគ្មានបញ្ហាទេម្ដង Yes sir បាទជ័យណាមិញបច្ចុប្បន្នដូចគេមកដែរបាទចំលេងចង់បាត់សូនមែនបាទចង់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 បាត់សូនមែនចង់បាត់សូនមែនមានអីមាន break record មានអីមែន អូចាប់ជាប់ទៅចាប់ជាប់ចាប់ជាប់ឆាយ ចាប់ជាប់តែ ចាប់ជាប់ណៃណា ចាប់ជាប់តែអត់ ស្គាល់គេអត់ជាង អត់ដឹងដែរ អូ ចាប់អត់តាអត់អត់តាអត់តាចិត្តដាច់តាកាចិត្តដាច់មិញមកដែរបាទគាត់បាទលោតមួយចូលក្នុងទៀតមួយណាបាទសោះពេលបច្ចុប្បន្នដូចជាមានការទប់តាទះតែម្ដងបាទជាមួយនឹង Raya Esport គ្នាដែរ បាទ អូយុទ្ធសាស្ត្រនេះយុទ្ធសាស្ត្រនេះយើងមកនិយាយបាទយុទ្ធសាស្ត្រនេះយុទ្ធសាស្ត្រអត់ពុតបាទអេយើងនិយាយបានតែនៅក្នុងរឿងឆាឆាវយុទ្ធសាស្ត្ររបស់នេះរបស់ជួកលៀងក្រុងតទេ ក្រុងតទេស្អីគេ អត់អត់មើលរឿងឆាឆាអញ្ចឹង អត់ហ្នឹងហើយ យុទ្ធសាស្ត្រក្រុងតទេរបស់ជួកលៀន មិនមិនអាហ្នឹងវាមិន និយាយទៅគឺដកតបចេញពីក្រុងទាំងអស់ហើយកាន់តែប៉ុនដេញបាទមើលវិញមើលផ្កាយអញ្ចឹងទៅឆាឆាបាក់តបខ្លាចឯងមក ចូល ចូល ហេតុ អើមានដោយសារតែបើក្រុងឲ្យបើក្រុងឆាឆាមើលតែខាងខ្លាចចេញល្បិចជាមួយនឹងនេះជួលៀនបាទចាញ់ចាញ់ល្បិចជួលៀនអញ្ចឹងអត់ហ៊ានហ៊ានចូលហ្មងតែនៅក្រុងអត់មានអត់មានតបមានអីទេហើយបើពីក្រុងវិញទៀតហើយគូលេតែប៉ុនឲ្យជួលៀនមិនអញគូលេតែប៉ុននេះ អ អញ្ចឹង នេះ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 ចេញ បាទ នេះ នេះនេះក្នុងទេដែរបាទជួយនឹងការឆ្កឹះមួយដូចគ្នាដែរបាទមួយគ្រោះថ្នាក់បាត់បង់តែម្ដងជាមួយនឹងវត្តមានរបស់សេនីដូចគ្នាអីយ៉ាចាំមើលតាតែណា6-0ណាលេខសាយបែកពុងមាន់មួយមក បាទឥឡូវមានអាទីទៀតហើយ reset ហើយ ទីដូចនេះ បាទបែកពុងមាន់មួយមកបាទជាមួយគាត់ដូចគ្នាដែរស្នាពេលបច្ចុប្បន្នដូចគ្នាបាទជាមួយការផ្ដាច់ដូចគ្នាជាមួយការ clear មីនដកថយប្រយដូចគ្នាយេ teammate នេះចង់លេង self play ដែរនេះ បាទ អ្នកណាដាច់ឲ្យ report ទេ ដូចរឿងជក់ដូចរឿងជក់នេះ អេអត់ទេអានេះគេថាយុទ្ធសាស្ត្រ defend ដើម្បី comeback វិញ Yes. បាទយុទ្ធសាស្ត្រ defend comeback មកវិញឆាប់ឆាប់ខុសគ្នាត្រឹមប៉ុន្មាន រឿងគេតែវិញខ្ញុំទៅទៅឥឡូវរឿងរឿងគេ រឿង ក្នុង YouTube មានអត់ 3នគរហ្នឹងហើយមានតែក្នុង YouTube មើល YouTube មែន 53 57ភាគមួយភាគ50នាទីជាង តិចនេះ ហ្នឹងហើយមើលយកអស់ទៅដាក់ ប្រែខ្មែរអត់ ហ៎បោះប្រាក់ខ្មែរស្អាតចេះ quality មួយឆ្ងាញ់ OK OK បាទ quality មួយឆ្ងាញ់ មើលចាំ ក្នុង YouTube មើល បាទមើលយើងដាក់នគរ3ហើយមើលក៏យើងដាក់ថារឿងឆាវឆាវក៏បានដែររឿងសាមកុកដាក់ដាក់រឿងសាមកុកទៅចាញ់ល្អមើលអូមើលមើលជួមើលជួ ចាំខ្ញុំមើលចាំ បាទខ្ញុំមើលតាំងពី version ចាស់ version ថ្មី version ថ្មីចេញមកមើលរហូតហើយតួអង្គមួយមួយសិតតែល្បីគ្រប់ character ទាំងអស់ហ្មងបាទតួអង្គមួយបាទ Yes. Yes ដូចដូចស៊ីឡុងទីអីហ្នឹងសើយកមកពីហ្នឹងតាមកពីមកឆាឆាមកមកពីរឿងសាមកុកហ្នឹងហើយ បាទបាទបាទ បាទស៊ីឡុងទីអីហ្នឹងណាអូលយមែនលយមែនមែនអស់ចាមែន ហើយវា watch it. បាទបាទលៀបបៃចាំងហ្វៃអីហ្នឹងលៀបប៉ឹងលៀបអីហ្នឹងក៏មកហើយបាទដូចខុងមីហ្នឹងជូកើខុងមីហ្នឹងជូកលៀន Yeah. Oh my God ពុជអ្នកស្នេហាយុទ្ធសាស្ត្រមែនបាទជាមួយនឹងការវាយប្រាច់ជួយគ្នាជាមួយនឹង T3 Threat ចាប់ឃុំមួយបាទហើយឃុំណាក៏ខ្វល់សំខាន់ឲ្យ4វាយ4នេះអ្នកខ្លៅអ្នកក្នុងវាយក្នុងបាទបងតែបាទទៅកាន់សេរីនេះជាមួយការសូឡូគេបាទល្អទេជាមួយការនេះបាទទៀតតែលោកជាមិនយ៉ាលោកជួយដល់កាប់យកយកទៅដល់ជាមួយស៊ីមុំតែមានការថយវិញផងដែរបាទរសារឲ្យជាមិនដាក់ពេលយើងមើលជាមួយគេបច្ចុប្បន្នគឺ7សូតែម្ដងវិញការដល់មកផ្លូវមានជាការបុកយកជាមួយ TC ផ្លូវមានគ្នាល្អទេជាមួយការនេះបាទទៅទៀតតែដាច់យ៉ាងគេបាទពុំមាត់យ៉ាងស្គនកបាទជាមួយការនេះផពេញនឹងតែតែបោម៉ាញ់នេះគ្នាមកដែរវាយស្មែនជាអារម្មណ៍ជួយដល់តែការកាប់អូរ៉ាបាយយកទៅផ្ទះតែម្ដងឯគូសាវិញណាធ្វើការបាច់បានណូបាត់សូនស្ដែងស្ដែងបាទជាមួយនឹងការចែកជំនះ។